ទស្សនភាពកាលពីម្សិលមិញនេះស្ដាប់ការសម្ដែងធម្មរស់របស់ប្រគុណម្ចាស់ព្រះអង្គបណ្ដាខ្ញុំផ្ដិតយករូបភាពដូចដែលបងប្អូនឃើញស្រាប់បងប្អូនប្រជាពលរដ្ឋយើងដាច់កន្ទុយភ្នែកអង្គុយតម្រៀបជាជួរយ៉ាងហោហែសឹងរោគដីទំនេរគ្មានពោះ300,000អ្នកជាងនោះបាទមិនមែនធម្មតាទេដោយតែបងប្អូនបានឃើញស្រាប់ងាកទៅខណៈក៏មនុស្សដែរលើកលែងតែក្រោយរហាត់ទឹកដែលជាព្រែកអូទៅអង្គុយមិនកើតតើនេះជាអ្វីទៅតើហេតុអ្វីទៅដូចមកដាច់ក៏បានទៅជាអញ្ចឹងបបហេតុមកពីអ្វីខ្លះបានជាឱកាសបុណ្យពិសាបូជានោះមនុស្សម្នាមូលមីដេដាស់ច្រើនកោះកោជាអណេកយ៉ាងនេះអ្វីដែលសំខាន់គឺមកពីបងប្អូនស្រឡាញ់គាំទ្រជឿជាក់ទុកចិត្តចំពោះក្តីមេត្តាករុណាមុទិតាអូបេខារបស់ប្រគុណម្ចាស់ព្រះអង្គដែលជាព្រះសង្ឃមួយអង្គនៅគំរូដឹកនាំគំពីបងប្អូនប្រជារដ្ឋាទាំងក្នុងរបងវត្តក៏ដូចជាក្រៅវត្តនិងឆាកអន្តរជាតិទាំងអ្នកក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសឲ្យស្រឡាញ់បង្រួមការពារជាតិមាតុភូមិក្នុងសេចក្តីថ្លៃថ្នូរហើយនឹងបង្កប់នៅអត្តន័យខ្លឹមសារជ្រាលជ្រៅដកចប់ដែលជាអត្តសញ្ញាណជាតិសាសន៍ខ្មែររបស់យើងតពុយពងពងតកូលផៅសណ្ដានតាំងពីបុរេបរាណកាលមកម្លេះមិនមែនជាការលាបពណ៌មិនមែនទៅតែកើតថ្មីថ្មីក្នុងរយៈកាលកន្លងមកនេះទេដោយហេតុតែអញ្ចឹងហើយត្រូវបេះដូងចំចំណងចំណោចិត្តប្រជាពលរដ្ឋដែលស្រឡាញ់ពិតៗប្រកបនឹងគឺស្កាត់តាំងពីខេត្តឆ្ងាយឆ្ងាយមកទាំងឡានដៃខ្មែរ TV នាំមកជូនលោកអ្នកនៅសិល្បៈកំសាន្តវប្បធម៌អប់រំចំណេះដឹងទូទៅជំនឿប្រពៃណីនិងសាសនាសូមចុច Like Follow Subscribe Channel ដៃខ្មែរ TV នោះលោកអ្នកនឹងទទួលបាននូវព័ត៌មានជីវិតថ្មីៗជាបន្តបន្ទាប់សូមអនុញ្ញាតលំអរកាយគោរពជំរាបសួរបងប្អូនជនរួមជាតិកំពុងស្ដាប់នឹងទស្សនាដៃខ្មែរ TV ជាទីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅជាទីបំផុតថ្ងៃនេះយើងត្រឡប់មកជួបគ្នាសាជាថ្មីក្រោយពីបានបែកបងប្អូនប្រុសស្រីប្រជាពលរដ្ឋជនរួមជាតិយើងអស់រយៈកាលសរុបទៅមួយសប្តាហ៍គត់មួយសប្តាហ៍កន្លងផុតទៅហាក់បីដូចជាយូរណាស់เนาะបងប្អូនយូរណាស់ជាពិសេសលោកឪពុកអ្នកម៉ែរងចាំទន្ទឹងតាមដានស្ដាប់ក៏ដូចជាទស្សនានៅរូបភាពផ្សេងផ្សេងដោយសារភារកិច្ចរវល់ផងហើយណាមួយដូចតែបងប្អូនបានឃើញស្រាប់ខ្ញុំបាទក៏មានវត្តមាននៅវត្តចន្ទបញ្ចោតនារាមហៅវត្តតសុតនៅចំនួន3ថ្ងៃបងប្អូន3ថ្ងៃមកពីសៀមរាប2ថ្ងៃហើយមកដល់វត្តសុទ្ធ3ថ្ងៃទៀតដើម្បីបានរូបភាពខ្លះខ្លះដោយបងប្អូនបានឃើញនៅខាងក្រោយនឹងចែកជូនបងប្អូនទស្សនាប៉ុន្តែយើងសប្បាយចិត្តណាស់ខ្ញុំសប្បាយចិត្តណាស់ដោយបានឃើញបងប្អូនជនរួមជាតិយើងរាប់ម៉ឺនរាប់សែនបានបន្តដំណើរជាត្រាមកកាន់
វត្តចន្ទបជោតនារាមហៅវត្តសុទ្ធខ្ញុំតាមដានគេមើលទៅហាក់បីដូចជាពុំសូវហត់ទេបងប្អូនជនរួមជាតិដោយសារបងប្អូនជនរួមជាតិលោកបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកហើយចូលរួមមកកាន់វត្តចន្ទបជោតនារាមហៅវត្តសុទ្ធនោះក្នុងបបហេតុគឺជាចំណែកយ៉ាងធំធេងក្នុងការការពារអភិរក្សប្រពៃណីអរិយធម៌ជាតិសាសន៍ខ្មែររបស់យើងប្រលឹងបព្វបរោះដូនតាខ្មែរយើងដែលបានលះបង់តស៊ូរហូតផុតរលត់ជីវិតទៅក្នុងភារៈនិងកាតព្វកិច្ចការពារជាតិមាតុភូមិជូនប្រជានរាស្ត្រតែយើងអាចនិយាយថាពីសម័យដើមតាមលំនាំលំអានចាស់ៗថាជួយជាតិមាតុភូមិការពារបរណភាពទឹកដីដើម្បីអ្នកនៅខាងក្រោយសុខសានត្រានបានដោយសុភមង្គលមិនខុសគ្នាទេនៅក្នុងរឿងនេះខ្ញុំក៏សូមជម្រាបជូនបងប្អូនដែរជាក់ស្ដែងដោយក្នុងរូបភាពនៅខាងក្រោយខ្ញុំបាទនេះបងប្អូនគឺនៅក្នុងឱកាសនៃពិធីបុណ្យវិសាខបូជាហើយនៅក្នុងថ្ងៃពិធីបុណ្យវិសាខបូជាមួយថ្ងៃពេញប្រជាពលរដ្ឋទាំងពីប្រលឹមរហូតទល់ប្រលប់យប់ជ្រៅសរុបតួលេខរហូតដល់ទៅ 350,000 នាក់ឯណោះបងប្អូនច្រើនណាស់ច្រើនតតែមែនទេអញ្ចឹងត្រង់ចំណុចនេះហើយដែលនាំឲ្យខ្ញុំបានមានអារម្មណ៍មួយចេះតែរំភើបមិនចេះឈប់ឈរចេះតែមានមោទនភាពចំពោះព្រះអង្គមិនដឹងថាដែលជាបុណ្យបារមីថ្លៃថ្លាយ៉ាងណាពេកកើបងប្អូនបានទៅជាពជាពរដ្ឋជនរួមជាតិរបស់យើងមូលមីដេដាស់កកកត្រហឹងអើងកងណែនន់តន់តាំហាក់បីដូចជាទឹកបាក់ទំនប់គឺមិនឈរឈប់នៅក្នុងការសម្រាកសម្រានឬមួយក៏ចិនណាយបងប្អូនជនរួមជាតិយើងពីទីចិត្តទីឆ្ងាយអំបាយភូមិឃុំស្រុកចងកាត់មាត់ញោកអញ្ជើញឡើងមកអស់អ្នកមុខអ្នកការមនុស្សដែលបានចូលរួមនៅក្នុងថ្ងៃបុណ្យខពិសាបូជានៅវត្តចន្ទបជោតនារាមហៅវត្តសុទ្ធបានឃើញរឿងរ៉ាវជាច្រើនដែលជាប្រពៃណីសុទ្ធសាធខ្ញុំបាទតល់ខ្ញុំចាប់អារម្មណ៍ណាស់សុខចិត្តទៅឈរកណ្ដាលហាលថ្ងៃចេះដើម្បីផ្ដិតយករូបភាពនៅក្នុងពិធីទាំងថ្ងៃទី1ថ្ងៃទី2នៅវត្តចន្ទបជោតនារាមហៅវត្តសុទ្ធជាពិសេសចាប់អារម្មណ៍ខ្លាំងទៅលើរបាំប្រពៃណីជាតិខ្មែររបស់យើងមានអប្សរាមានយក្ខិនីយក្សាហើយនឹងរបាំផ្សេងៗទៀតដែលលម្អទៅដោយចពាន់រៀងសីថ្លៃថ្លាណាស់បង្ហាញអំពីអត្តចរិតចរិយាមារយាទដ៏គុតមុតរបស់ខ្មែរយើងក្នុងតម្លៃខ្ពស់មួយដែលយើងមិនអាចកាត់ថ្លៃបានយ៉ាងណាក៏ដោយក៏យើងបានចូលរួមចំណែកហើយបងប្អូនបានចូលរួមចំណែកហើយទោះបីបងប្អូនបានចាប់មាក់ចាប់ផលកសលផលបុណ្យក្តីឬក៏មិនបានចាប់មាក់ចាប់ផលកសលផលបុណ្យចូលរួមនៅក្នុងកិច្ចការកសាងដោយម្តេចម្តាក៏បានបុណ្យដូចគ្នាក៏បានចូលរួមចំណែកដូចគ្នាព្រោះកម្លាំងបុណ្យដែលជាសទ្ធារបស់យើងមិនមែនតលលុយតកមាសប្រាក់កៅកងពីទូសូរការឡានស៊ីក្លូអ្នកកសាងស្ពានសាលារៀនឬក៏
គ្រឹះស្ថានអប់រំឬក៏ផ្ទះល្វែងកុដិសាលាឆាន់នៃបណ្ដាបណ្ដនេះគ្រាន់តែយើងចិត្តស្មោះដង្ហែទៅតាមការដឹកនាំអាផ្ដាល់អាវ៉ាតធម្មរស់នៃការសម្ដែងធម្មទេសនាពីរោះយ៉ាងនេះទៅហើយនោះគឺយើងបានបន់ហើយការសង្រួមនៅចរិយាមារយាទសេចក្តីថ្លៃថ្នូរប្រកបដោយគុណធម៌គឺយើងបានបន់ហើយពីថ្ងៃកន្លងផុតទៅនេះយើងឃើញថាមិនត្រឹមតែបងប្អូនប្រជាពលរដ្ឋមូលមីដេដាស់កកកច្រើនជាអនេកកបកាអញ្ជើញឡើងមកតាមពីបណ្ដាខេត្តអីផ្សេងផ្សេងមកនោះគឺយើងបានឃើញនៅរូបភាពជាច្រើនផ្ទាំងទស្សនីយភាពជាច្រើនដែលប្លែកប្លែកបាទមានដូចជារបាំត្រុតរបាំខ្មែរលើរបាំអូច្រើនណាស់នៅនឹងកោះគោកធ្លកហើយរបាំរំរែកអស់ទៅនោះទៀតក៏បានតរំនៅនឹងកោះគោកធ្លកក្រោមដើមគោកធ្លកសបញ្ជាក់និងឆ្លោះបញ្ចាំងញ៉ាំងឲ្យអារម្មណ៍របស់បងប្អូនជនរួមជាតិយើងដែលជាខ្មែរទាំងខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលដែលបានចំណាយពេលវេលាយ៉ាងច្រាស់ច្រាលចូលរួមដោយមោទនៈចំពោះបងប្អូនប្រជាពលរដ្ឋជើងទាំងអស់គ្រប់បណ្ដាខេត្តក្រុងប្រាថ្នាចង់ឃើញព្រះភ័ក្ត្ររបស់ប្រគល់ម្ចាស់ប្រងព្រះធម្មវណ្ណវិស័យចានទៀមនីចានៅក្នុងថ្ងៃនោះគឺមហាសែនពីរោះណាស់អំពីវិសាខបូជាព្រះអង្គចាប់បរិសន្ធិព្រះអង្គបរិនិព្វានណាព្រះអង្គត្រាស់ដឹងណាចាប់បរិសន្ធិត្រាស់ដឹងនឹងបរិនិព្វានអត្តន័យខ្លឹមសារជ្រាលជ្រៅដែលបានដកចប់នៅក្នុងក្រៅបេះដូងរបស់ពុកម៉ែបងប្អូនប្រជាពលរដ្ឋជាគ្រប់រូបជាតលហើយក៏ក្នុងនោះក៏ខ្ញុំបានឃើញបងប្អូនប្រជាពលរដ្ឋជនរួមជាតិរបស់យើងជាច្រើនដែលបានចូលរួមចំណែកមួយនៅក្នុងការអភិរក្សយ៉ាងធំធេងមិនថាស្ថិតក្នុងតម្លៃណាទេបងប្អូនតែងតែខ្នាញដនៀលតែងតែយកចិត្តទុកដាក់នៅក្នុងការជួយជ្រោមជ្រែងអភិរក្សការពារវប្បធម៌កេរដំណែលអរិយធម៌ជាតិសាសន៍ជាពិសេសសូមស្ញើសរសើរឯកឧត្តមលោកជំទាវអ្នកអង្គការអលូលូស្រីដែលបានចូលរួមយ៉ាងច្រើនកកកមូលមីដេដាស់ជាមួយនឹងប្រជាពុទ្ធសាសនាសនិកក៏ដូចជាពុទ្ធបរិស័ទទាំងឡាយទាំងពួងទិដ្ឋភាពការពីម្សិលមិញនេះស្ដាប់ការសម្ដែងធម្មរស់របស់ប្រគុណម្ចាស់ព្រះអង្គបណ្ដាខ្ញុំផ្ដិតយករូបភាពដោយតែបងប្អូនឃើញស្រាប់បងប្អូនប្រជាពលរដ្ឋយើងដាច់កន្ទុយភ្នែកអង្គុយតម្រៀបជាជួរយ៉ាងហោហែសឹងរោគដីទំនេរគ្មានពោះ300,000អ្នកជាងនោះបាទមិនមែនធម្មតាទេដូចតែបងប្អូនបានឃើញស្រាប់ងាកទៅខណៈក៏មនុស្សដែរលើកលែងតែក្រោយរហាត់ទឹកដែលជាព្រែកអូទៅអង្គុយមិនកើតតើនេះជាអ្វីទៅតើហេតុអ្វីទៅដូចមកដាច់ក៏បានទៅជាអញ្ចឹងបបហេតុមកពីអ្វីខ្លះបានជាឱកាសបនពិសាបូជានោះមនុស្សម្នាមូលមីដេដាស់ច្រើនកោះកោជាអ្នកយ៉ាងនេះអ្វីដែលសំខាន់គឺមកពីបងប្អូនស្រឡាញ់គាំទ្រជឿជាក់ទុកចិត្តចំពោះក្តីមេត្តាករុណាមុទិតាអូបេខារបស់ប្រគុណម្ចាស់ព្រះអង្គដែលជាព្រះសង្ឃមួយអង្គនៅគំរូដឹកនាំគំពីបងប្អូនប្រជារដ្ឋាទាំងក្នុងរបងវត្តក៏ដូចជាក្រៅវត្តនឹងឆាកអន្តរជាតិទាំងអ្នកក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសឲ្យស្រឡាញ់បង្រួមការពារជាតិមាតុភូមិក្នុងសេចក្តីថ្លៃថ្នូរហើយនឹងបង្កប់នៅអត្តន័យខ្លឹមសារជ្រាលជ្រៅដកចប់
ដែលជាអត្តសញ្ញាណជាតិសាសន៍ខ្មែររបស់យើងតពុយពងពងតកូលផៅសណ្ដានតាំងពីបុរេបុរាណកាលមកម្លេះមិនមែនជាការលាបពណ៌មិនមែនទៅតែកើតថ្មីថ្មីក្នុងរយៈកាលកន្លងមកនេះទេដោយហេតុតែអញ្ចឹងហើយត្រូវបេះដូងចំចំណងចំណោចិត្តប្រជាពលរដ្ឋដែលស្រឡាញ់ពិតពិតប្រកបនឹងគឺស្កាត់តាំងពីខេត្តឆ្ងាយឆ្ងាយមកទាំងឡានទាំងឡានណាពេលខ្លះបងប្អូនខ្ញុំមានរឿងដែលត្រូវនិយាយមានរឿងដែលត្រូវស្ញើចសរសើរពួកបងប្អូនហើយក៏មានរឿងដែលត្រូវក្រើនរំលឹកបងប្អូនដែរតែចំណុចស្ញើចសរសើរខ្ញុំលើកបន្តិចចុះថាបងប្អូនប្រជាពលរដ្ឋយើងស្រឡាញ់ព្រះអង្គខ្លាំងណាស់ឃើញព្រះភ័ក្រព្រះអង្គគឺទ្រាំមិនបានទេចង់តែស្ទុះតែអោបតែថើបតែបីតែបងថ្នាក់ទ្រាំបំពេព្រះអង្គទូចប៉ុន្តែបងប្អូនជនរួមជាតិជាទីស្នេហាជាពិសេសមីងមីងបងប្អូនស្រីស្រីគួរណាក៏បីនឹកឃើញអំពីគេហៅថាគុណធម៌សេចក្តីថ្លៃថ្នូរព្រោះយើងជាស្ត្រីភេទបើកាលណាប៉ះត្រូវព្រះសង្ឃវានាំឲ្យអន្តរាយរឿងផ្សេងផ្សេងចឹងទៅហើយពុកម៉ែបងប្អូនលោកតាលោកជីអ៊ំប្រុសអ៊ំស្រីលោកពូអ្នកមីងប្រាថ្នាចង់ជួបព្រះអង្គខ្លាំងណាស់ថាខ្លាំងជាទីបំផុតរត់ប្រផាត់ប្រភិញទៅទាញណែប្រហោះរបស់ព្រះអង្គជាពររបស់ព្រះអង្គឃើញទេចុះបើសិនជាព្រះអង្គដួលព្រះអង្គកើតដូចម្ដេចម្ដាអ្នកណាទទួលខុសត្រូវបាបកម្មនេះធ្លាក់ទៅលើអ្នកណាអញ្ចឹងសូមបងប្អូនប្រើសមាទិដ្ឋិរបស់បងប្អូនគិតក្នុងចំណែកត្រូវគុំគិតក្នុងចំណែកខុសទាំង10ហ្នឹងខ្ញុំហាក់ពុំមានពាក្យអ្វីថ្លាថ្លែងឲ្យជ្រាលជ្រៅដូចក្នុងរូបភាពទេបងប្អូនមើលចុះមនុស្សម្នាមូលមេដេដាស់កកកច្រើនជាអនេកដែលខ្ញុំពិបាកនឹងហាពេលនឹងស្ដាប់ហើយចង់ស្រក់ទឹកភ្នែកត្រង់ប្រងសម្ដែងថាព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គជាម្ចាស់ទ្រង់បតិស្ថានឡើងក៏យើងដឹងពេលដែលព្រះអង្គនិមន្តបាន7ជំហានព្រះអង្គលើកប្រហោះម្រាមចង្អុលមួយចង្អុលទៅលើមេឋានទៅលើលោកនេះមានតែអាត្មាអញទេខ្លាំងជាងគេអស្ចារ្យជាងគេណាបន្តមកទៀតគឺព្រះអង្គម្ចាស់ព្រះបរមគ្រូនៃយើងព្រះបច្ចេកពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងបន្តពីនឹងទៅទៀតព្រះអង្គចូលព្រះបរិនិព្វានកំសត់ស្ដាប់ទៅមានជាតិមានជើណាស់មិនបាច់ថែមស្គរបិជែងទេសួរថាហេតុអីក៏កំឡុងបនរបស់ព្រះអង្គម្ចាស់ខ្លាំងជាអនេកយ៉ាងនេះតើបានមកពីណាជប់ពីព្រះអិនព្រះអង្គទេវតាឬក៏រក្សាសម្រាប់ឈានរបស់ព្រះអង្គទៅហើយណាអញ្ចឹងមកខ្ញុំថាបើខ្ញុំនិយាយពីរឿងអភិនិហាពេកវាហាក់បីដូចជាលោបលៀបពណ៌វាហាក់បីដូចជាលើកខ្លាំងពេកប៉ុន្តែរាល់ពេលដែលជួបហេតុការណ៍ទាំងអស់នោះគឺវាជាក់ស្ដែងពិតមែនឲ្យតែពើប្រទេសព្រះអង្គថតនៅខេត្តណាតែតែមានអភិនិហាឲ្យឃើញតែរហូតឧទាហរណ៍ថាដូចខ្យល់ភ្លៀងផ្គរមេឃក្តៅឆេះថ្ងៃបណ្ដាកូនច្រែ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 វត្តមានរបស់ព្រះអង្គនិមន្តមកដល់ស្ងាត់ជ្រាបណាតិចលហឹមខ្យល់បក់វិចល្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 វិចហាក់ជួយបន្តអមដំណើររបស់ព្រះអង្គឲ្យបើត្រឡប់មករោគអ្វីដែលជាការផ្ដល់នៅដែលសុខសុភមង្គលជូនដល់ប្រជាប្រដ្ឋប្រជាពុទ្ធបរិស័ទរបស់ព្រះអង្គបងប្អូនកលេចមើលនៅក្នុងរូបភាពនេះគឺជាទាំងទស្សនីយភាពដែលនៅនឹងមុខប្រហាត់ទឹកហ្នឹងបងប្អូនខ្ញុំចូលអត់ចោះទេបងប្អូននៅថតពីចម្ងាយទៅទេបាទស៊ូមពីចម្ងាយទៅទេ
ហើយមិនបានឃើញប្រភ័ក្ររបស់ព្រះអង្គទេនៅពេលនេះតតែចិត្តបញ្ចប់កម្មវិធីទៅបានរូបព្រះអង្គពេញបាទត្រង់នេះបានរូបព្រះអង្គពេញមានមោទនៈណាស់ដែលយើងមានព្រះសង្ឃដែលមានធនធានចំណេះដឹងផ្នែកពុទ្ធិយល់ដឹងសកលច្រើនហើយបានចូលរួមចំណែកនៅក្នុងការក្រើនរំលឹកនិងដាស់តឿនស្មារតីប្រជាពលរដ្ឋខ្មែរប្រុសស្រីគ្រប់រូបឲ្យចេះស្រឡាញ់រាប់រងគ្នាទៅវិញទៅមកមិនថាទីណាកន្លែងណាទេឲ្យតែល្អបរិសុទ្ធប្រកាសជាមានគេឈ្មោះបោះសម្លេងនិរន្តរ៍ជារៀងរហូតតទៅតែបើកាលណាយើងធ្វើអ្វីចាំតែបំពេញចាំតែរំលោភហើយធ្វេសប្រហែសឆោតល្វែងអានឹងច្បាស់ជាធ្វើឲ្យយើងនឹងអន្តរាយនៅក្នុងកតាបកិច្ចរបស់យើងជាមិនខានហើយក្នុងនេះទៀតសោតខ្ញុំបានស្ដាប់ធម្មរស់របស់ប្រគុណម្ចាស់ព្រះអង្គរួចរាល់ជាស្រេចទៅហើយមានពេលខ្លះបងប្អូនខ្ញុំសុំចិត្តចេះចោះមិនដឹងថាបងប្អូនស្រឡាញ់ព្រះអង្គខ្លាំងប៉ុណ្ណាទេដល់ថ្នាក់លះបង់ទាំងពេលវេលាកម្លាំងកាយកម្លាំងចិត្តឲ្យតែបានប៉ះនៅព្រះភ័ក្ររបស់ប្រគុណម្ចាស់ព្រះអង្គបាទឲ្យតែបានប៉ះគឺគាត់ស្ងប់ចិត្តហើយតែបានប៉ះគាត់មិនស្ងប់ចិត្តនោះទេអញ្ចឹងបងប្អូនមើលទិដ្ឋភាពទាំងអស់បងប្អូនយើងស្ងៀមស្ងាត់ផ្ចង់ស្ដាប់នៅអាវ៉ាតល្អល្អរបស់ព្រះអង្គណាដូចមើលកាមេរ៉ាបងប្អូនខ្ញុំរេឡើងរេចុះមនុស្សដាច់កន្ទុយភ្នែកវាជារឿងមួយអាចនិយាយបានជាប្រវត្តិសាស្ត្របងប្អូនក្នុងសកលខ្មែរប្រសងអង្គណាដែលអាចធ្វើឲ្យប្រជាពលរដ្ឋស្រឡាញ់ភ្លុកទឹកភ្លុកដីហើយអញ្ជើញចូលរួមយ៉ាងច្រើនកកកក្នុងថ្ងៃតែមួយបែបនេះបាទលើកនេះ 350,000 អ្នកមិនមែនជាធម្មតាទេតាមថ្ងៃទាំងយប់ណាបងប្អូនមើលទៅនៅក្នុងស្រុកខ្មែរមានទេដូចជាគ្មានទេអញ្ចឹងបានខ្ញុំថាជាប្រវត្តិសាស្ត្រហើយដោយប្រវត្តិមានព្រះអង្គម្ចាស់ព្រះអង្គអាចអន្តរងខាបដួងចិត្តពលឹងរបស់ពួកម៉ែបងប្អូនពុទ្ធបរិស័ទមកពីទីជិតទីឆ្ងាយសូមបីតាបងប្អូនប្រជាប្រដ្ឋជានៅស្រុកក្រៅដែលហៅថាអ្នកជនក៏គាត់អញ្ជើញមកដែរប្រាថ្នាចង់ជួបព្រះអង្គណាស់ចង់ឃើញព្រះអង្គណាស់បើបានជួបគឺអត់ទៅវិញទេណាតួលេខមនុស្សច្រើនកើនឡើងមិនចេះតិចដោយសារតែអ្នកអត់ត្រឡប់ទៅវិញហើយអ្នកឡើងក៏ចេះតែឡើងមកហើយអ្នកត្រឡប់ទៅវិញក៏ច្រើនដែរព្រោះផ្ទះឆ្ងាយអញ្ចឹងបានថាពេលខ្លះខ្ញុំពិតជាមានមោទនភាពណាស់បងប្អូនមានមោទនភាពខ្លាំងដែលខ្ញុំត្រូវលើកឡើងជារឿយៗដដែលៗព្រះអង្គសម្ដែងពីរោះដឹកនាំប្រជាពុទ្ធបរិស័ទឲ្យចេះសង្រួមកាយវិការចិត្តដែរក្នុងតតិភាពមួយដ៏សំគូឲ្យត្រឹមត្រូវបំផុតឥតចន្លោះតែយ៉ាងណាមិញយើងក៏លេចទៅមើលប្រជាជនខាងក្រៅដែលមិនសមអញអូជេរខ្ញុំហើយពងបាទជេរទៀតហើយមិនដឹងថាគាត់ប្រើខួរអីយកមកគិតណាអីក៏ល្អក់ល្ងឹតសូនសងយ៉ាងនេះមនុស្សដែលត្រូវបានមហាជនស្អប់គេមិនដែលទៅចូលរួមអញ្ចឹងទេមនុស្សដែលសាងបាបឲ្យមហាជនស្អប់មិនមានកិត្តិយសគេឈ្មោះបោះសម្លេងមកឈោះគឹងរហូតដល់សប្ដាហ៍នេះទេប្រហែលជាដូចឧទាហរណ៍ព្រះអង្គអញ្ចឹងព្រះធម្មអវនៈវេស័យចន្ទមុនីបើសិនជាព្រះអង្គបដិបត្តិខុសនឹងពធពុទ្ធចក្រប្រហែលជាក្រសួងធម្មការនិងសាសនាមិនទុកជូទេប៉ុន្តែដោយឡែកឥឡូវយើងប្រមាលមើលកិច្ចការអភិវឌ្ឍរីកជ្រុងទាំងខ្ពស់ទាំងទាបគ្រប់សឹង25ខេត្តក្រុង
ការជួយសង្គ្រោះគ្នានេះទៅទៀតសោតវាផ្ដើមចេញពីម្នាក់ទៅម្នាក់អត់មានថាធ្វើដើម្បីអារម្មណ៍របស់អ្នកណាតែមួយទេអញ្ចឹងបានខ្ញុំលើកឡើងជារឿយរឿយបាទតត្តភាពនៅក្នុងថ្ងៃបុណ្យវិសាខបូជាក៏ខ្ញុំឃើញរឿងវិជ្ជមានតិចតួចដែរ 10% ដែរបាទ 10% ដែរដែលគាត់នៅពុំទាន់បានសង្រួមកាយវិជ្ជាចិត្តរបស់គាត់ល្អនៅឡើយទេដោយសារគាត់ទើបតែមកដំបូងបាទឬក៏ទី2គាត់នៅឃើញប្រមានបទមានព្រះអង្គច្រាស់ចាលរត់បកាច់ប្រកិនបាក់ដៃបាក់ជើងខាងលើខាងក្រោយបាទអ្នកបកាយក្រាបអ្នកបកាយលូនទៅបានរូបព្រះអង្គស្អាតទៅបើដូចខ្ញុំនេះអត់ចេះបច្ចេកអត់ចេះរត់គេអត់ចេះលូនគេនោះណាមួយមានធំផងអញ្ចឹងបានរូបមិនសូវស្អាតទេបាទគាត់បកាយប្រកាន់ខឹមតែបងប្អូនជួយ like ជួយ share subscribe ទៅគាត់បានជាឧត្តមប្រយោជន៍ដល់បងប្អូនយើងអ្នកដែលមើល Facebook YouTube អីនឹងផងបើជារួមជាតិខ្លះយើងមិនមានឱកាសមើលចុចដល់ខ្លួនឯងទេតោះឲ្យគេចុចទុកចោលឲ្យខ្លះឬអីយកអានឹងទៅអត់ឮថាឲ្យនេះចឹងយប់មិញនេះយើងក៏សម្គាល់ឃើញក្រោយពីប្រវត្តិមានប្រគុណម្ចាស់ព្រះអង្គសម្ដែងធម្មទេសនាចប់ឲ្យធម៌មេត្តាចប់ព្រះអង្គនិមន្តចុះមកពីវេទិកាបានន័យថាពីកន្លែងរហ័តទឹកនឹងថាចុះមកតាមដងផ្លូវបងប្អូនអើយបាទមើលចុះណែនាំតុនតាបសុំចាប់ដៃចាប់ស្បង់ជីវរចាប់អូបាទខ្ញុំខ្លាចតែរឿងនឹងទេបនវាទៅជាຕົកបនវាឲ្យហេតុវិញតែយើងប្រាថ្នាថាអូខេហើយវាមិនអីទេដល់តែពេលវាអីចេញសញ្ញាឧទានបណ្ដោយបាទបងប្អូនជនរួមជាតិដូចក្នុងរូបភាពខ្ញុំមិនមានអ្វីបកស្រាយច្រើនទេគ្រាន់តែមានមោទនភាពមនុស្សច្រើនយ៉ាងនេះច្រើនគួរគាត់សម្គាល់បាទបណ្ឌិតខ្លះប្រសងខ្លះមិនដែលគៀងគោបានដល់ប៉ុណ្ណឹងទេប៉ុន្តែវត្តមានព្រះអង្គគឺគៀងគោមនុស្សបានរាប់សែននាក់រាប់ម៉ឺននាក់យ៉ាងនេះតែមិនគួរឲ្យស្ញាច់សរសើរយ៉ាងម៉េចហើយការសម្ដែងបឋមទេសនាននៅក្នុងថ្ងៃដំបូងគឺជាថ្ងៃប្រារព្ធពិធីមានរបាំរាំរែកជាប្រពៃណីអីផងនិងគ្រឿងរដាប់ផ្សេងផ្សេងទៀតតាមរស់បែបនិយមនៃបព្វបុរាណដូនខ្មែររបស់យើងពេញតួតែម្ដងបាទអញ្ចឹងមហោសច្ចាពេកហើយមនុស្សទាំង100,000អ្នកនៅក្នុងថ្ងៃនោះដូចអត់មានហេតុការអ្វីកើតឡើងសុខសន្តិភាពល្អមកលេះបងប្អូនបាទបើរឿងអីផ្សេងផ្សេងមនុស្សម្លឹងមិនដឹងយ៉ាងម៉េចខ្លះទេព្រោះដោយសារបងប្អូនស្ដាប់អបាទព្រះអង្គហើយមានសេចក្តីសង្វេគមានគុណធម៌ល្អចេះអនុគ្រោះគ្នាទៅវិញទៅមកបាទអ្នកខ្លះគេស្កល់ដៃខ្មែរទីវីច្បាស់ចឹងទៅគេហៅទៅឬគេវាចដើរទៅអ្នកខ្លះស្កល់ដៃរៀនដេករៀនអ្នកនាងបូសកុនធាអីចឹងទៅឬក៏អ្នកណាណាផ្នែកខាង creator ហ្នឹងគាត់ហៅទៅឆ្លងទៅណេះឆ្លងទៅទៅនោះជំទាវបងខ្លះខ្លះគាត់អត់ទំនើងហើយក៏មិនទំនើងប៉ុន្តែគាត់តែងខ្លួនទៅគឺថាមើលស៊ីវិល័យអញ្ចឹងយ៉ាងណាមិញក៏ដូចជាការស្ដាប់នៅបឋមទេសនារបស់ព្រះអង្គចន្ទមនីដូចគ្នាដែរបើកាលណាយើងស្ដាប់ផ្ចង់ជំឃើញឯកឧត្តមលោកជំទាវខ្លះលោកផ្ចង់អញ្ចឹងប៉ុន្តែពុទ្ធបរិស័ទមួយចំនួនហាក់ពុំទាន់បានចូលរួមទេនិយាយពីជជែកគ្នាឯងបាទណាបាទណីចាស់ចាស់ហើយហើយហ្នឹងណាវានាំឲ្យភ្ញៀវបរទេសឬក៏ភ្ញៀវផ្សេងផ្សេងទៀតនឹងគេមើលមកវាសខិសខាវាអន់ធំធយអញ្ចឹងណាអញ្ចឹងបានខ្ញុំចាប់ផ្ដើមបងប្អូនប្រជាពលរដ្ឋជួបរួមជាថារឿងខ្លះមើលអាចាក់ចាំញាក់ចិញ្ចើមនៅនឹងភ្នែកសិនចុះក្រៃលោកថ្ងៃណាមួយពើប្រទេស
បន្តទៀតបាទអានឹងខ្ញុំខ្ញុំអាណិតប្រកាយព្រះអង្គណាស់រីងរៃរសានិមន្តនឹងឯងអញ្ចឹងបងប្អូនជនរួមជាតិបើសិនជាយើងបានដាក់ចិត្តដាក់កាយចូលរួមនៅក្នុងចំណែកនេះយើងបន្តអបបធោនឹងទៅមុខទៀតឲ្យបានចម្រុងចម្រើនដឹកនាំអញ្ចឹងបាទគឺធ្វើឲ្យយើងទាំងអស់គ្នានឹងសប្បាយចិត្តរៀងៗខ្លួនកុំឲ្យថាពឹងតាព្រះអង្គហេមានព្រះអង្គជួយហើយគឺមិនបាច់ចាំធ្វើអីទៀតទេបាយបនតបួងសួងទៅបានហើយព្រះអង្គជួយពេញដៃពេញទីតែប៉ុណ្្នេះហើយវាលេងអីហ្នឹងហើយអាហ្នឹងឯងគ្រោះថ្នាក់ណាគ្រោះថ្នាក់គ្រោះថ្នាក់បំផុតតែមិនមែនគ្រោះថ្នាក់ធម្មតាណាបងប្អូនអញ្ចឹងមកខ្ញុំរាល់ថ្ងៃខ្ញុំលេងចង់ឈឺឆ្អាលរឿងតំណោះអីក៏ដោយណាឲ្យគាត់មកជួបពភៈព្រះអង្គអញ្ចឹងទៅឬក្នុងប្រការណាផ្សេងផ្សេងទៀតទៅបានជាស្គរបានជាអំបិលបានវិជ័យអញ្ចឹងមកចាំមើលតើរសជាតិនៃការបង្រួបបង្រួមស្នេហាជាតិមាតុភូមិដោយកម្លាំងមនុស្សធម៌ធំមានប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលហើយនឹងក្រសួងសេនាធិការរៀបចំហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងក៏ដូចជាពេលនេះមានវត្តមានរបស់ប្រគល់ម្ចាស់ព្រះអង្គព្រះធម្មវណ្ណវិស័យចានតមុនីហើយព្រះអង្គនិមន្តប្រសាទណាសត្វមិនមែនសត្វឆ្កែដេរឆានឬក៏សត្វសេះសត្វពស់ខ្លីវែងទេគឺសត្វលោកទាំងមូលណាសេះសត្វក៏ប្រោះធ្វើទៅតាមលំអានបុណ្យណាតែនឹងវាជារឿងប្រៀបធៀបទេប៉ុន្តែសម្រាប់វត្តមានរបស់ព្រះអង្គវិញនៅពេលនេះភាពល្បីរន្ទឺខ្យល់ខ្សែរបស់ព្រះអង្គលើឆាកអន្តរជាតិហើយគេទទួលស្គាល់ហើយគេដឹងឮហើយនៅតែចំណាឬក៏អីផ្សេងផ្សេងទៀតហើយអស់ពួកលោកអ្នកដែលជេណាពួកអស់លោកអ្នកដែលជេអ្នកដែលផ្ដល់យោបល់មកបែបអវិជ្ជមានបែបមិនផ្លូវការថាជេយោរមងចឹងតើអ្នកជេបានអីអ្នកមិនជេបានអីបងប្អូនរងចាំមើលទៅគង់តែមានថ្ងៃនឹងទេជីវិតរបស់យើងម្នាក់ម្នាក់វាតែងតែមានណារឿងដែលស័កសមនឹងចិត្តនឹងរឿងដែរមិនស័កសមនឹងចិត្តរបស់យើងណាពេលខ្លះខ្ញុំហត់នឿយរឿងខ្លះខ្ញុំអត់និយាយទេហើយពេលខ្លះទៀតបើកាលណាខ្ញុំអត់និយាយហើយមិនបាច់បខំទេអ្នកបងប្អូននិយាយមែនបើខ្ញុំអត់និយាយហើយមិនបាច់បខំតែហេតោះឥឡូវចេះលើចុះក៏អត់ដែរបាទនេះចរិតមួយដែលខ្ញុំផ្លាស់ប្ដូរអត់បានហើយអ្វីដែលខ្ញុំធ្វើគឺបំរើប្រយោជន៍បងប្អូនជនរួមជាតិរបស់យើងការដែលបងប្អូនសួរខ្ញុំក៏ឆ្លើយអស់ទៅហើយមិនចង់ឆ្លើយជាលើកទី2ទី3ទៀតទេតើមូលហេតុអ្វីអាចកំបាំងអ្វីឬមួយក៏មានស្ត្រីណាម្នាក់រៀបចំពិធីពលីការអីផ្សេងផ្សេងឲ្យបដែតតាមណែនិស័យកម្មរបស់គាត់មកបានមកជួបនឹងពភៈរបស់ព្រះអង្គម្ចាស់តាមច្រកណាច្រកណាយើងអត់ដឹងទេសំខាន់គឺកម្លាំងបុណ្យជួយយើងដូចម្តេចម្តាយើងធ្វើតាមនឹងទៅកុំឲ្យវាច្រាស់ច្រាលអញ្ចឹងមិនសល់មិញទៀតសល់ព្រះអង្គក៏បានសម្ដែងហើយញោមនៅឆ្ងាយប្រមាណគីឡូក៏យកប្រើប្រាស់បានដែរប្រេងកលាទឹកឃ្មុំនឹងនោះណាចាប់អារម្មណ៍ខ្លាំងហើយរឿងមួយទៀតដែលខ្ញុំត្រូវនិយាយបងប្អូនក៏ជារឿងក្តៅសំខាន់ដែររឿងរបស់បងប្អូនមួយចំនួនដែលគាត់អាចនិយាយថាចរិតរបៀបអភិជនណាណារបៀបអភិជនបានកន្លែងនាយតុនអង្គុយទៅជិលលើកជើងជិលលើកដៃសភាទៅវត្តពធបរទេសអស់លីងហ្នឹងទៅណាតែយូរយូរទៅបានដឹងខ្លួនថាទម្លាប់នឹងវាយ៉ាងម៉េចយ៉ាងម៉េចប៉ះពាល់សង្គមយ៉ាងម៉េចសង្គមចូលចិត្តយ៉ាងម៉េចដាច់ជើងភីងក៏មានដែរហើយព្រះអង្គសម្ដែងម្ដងម្ដងក្រើនរំលឹកដាស់តឿនខ្លាំងណាស់អ្នកដែលអសិលធម៌ក្រមសិលធម៌វិជ្ជាជីវៈអីហ្នឹងគឺព្រះអង្គមិនពេញហឫទ័យទេប៉ុន្តែណាស់តែជួយចែកជួយជោគជួយចែវបានដល់ណាដែលយើងទុកថាក៏ល្អម្យ៉ាងដែរមនុស្សនេះ
រឿងរ៉ាវផ្សេងផ្សេងអាចជាអាចកំបាំងតែរឿងរ៉ាវនៅចំពោះយើងអត់អាចកំបាំងវាមិនខុសអីពីធ្វើដំណើរជាមួយគ្នាពីគ្រាកន្លងកន្លងទេទីបាទងាកចូលមកដល់ព្រះអង្គច័ន្ទមនីវិញបងប្អូនប្រកាយព្រះអង្គហាក់ស្គមតូចបាទផ្ទៃមុខសបន្តិចហ្នឹងកំបីហ្នឹងមិនដឹងទៅជាអីទេហើយកន្លងកន្លងមកក៏ដូចបងប្អូនបានឃើញស្រាប់ព្រះអង្គរៀបចំចាត់ចែងនៅក្នុងពិធីហ្នឹងគឺថាមើលទៅខាងឆ្វេងក៏ស្អាតខាងស្ដាំក៏ស្អាតទីណាទីណាក៏សុទ្ធសឹងតែមានសោភ័ណភាពអត់មានសម្រាមអីនោះទេគឺល្អខ្លាំងណាស់ខ្ញុំសូមស្ញាក់សារមានមួយមួយអីចឹងទេបាទបងប្អូនអាចចោលក្នុងអប៉ៅសិនក៏បានឬមួយក៏ខ្លាចខ្មាស់គេចោលតារាសិនក៏បានឲ្យទៅដល់ធុងសម្រាមចាំទម្លាក់ចឹងទៅព្រះអង្គបានសម្ដែងកាលពីថ្ងៃទី22នោះអំពីមាកកបូជានេះបាទមានវត្តមានរបស់ប្រសង់ដែលក្រុងស្បងកាលពីសម័យមុននោះមួយបន្តបន្តមកទៀតរឿងស្ពាននោះពីរបន្តបន្តមកទៀតរឿងភាសាដែលជាចំណែកមួយដែលអ្នកខ្លះសួរថាព្រះអង្គចេះប្រមាណភាសាលោកមួយមិនដឹងទេបាទធ្លាប់ឮតែព្រះអង្គនិយាយអង់គ្លេសនិយាយថៃហើយនិយាយចិនប៉ុណ្ណឹងហើយមកសួរដៃខ្មែរទីពីរអត់ដឹងទេអត់ដឹងសោះហ្មងចឹងតើធ្វើយ៉ាងម៉េចទៅអ្វីអ្វីវាសិតតែផុសដែរឡើងដូចជប់មនុស្សមនីច្រើនជាអនេកបកាមកទីធ្លាវត្តចន្ទបញ្ចោតនារាមឥឡូវចង់10ហិកតាហើយតា10ហិកតាជាងហើយដីប៉ារ៉ាពេណាខ្លះព្រៃខ្លះវាលខ្សាច់ល្ហែលហើមអញ្ចឹងខ្ញុំមានមោទនភាពណាស់មកដល់ផ្ទះភ្លាមគឺខ្ញុំចាប់ដើមនិយាយផ្លេតអំពីបញ្ហាវិសាបូជាម្សិលមិញនេះជាការល្អបំផុតសម្រាប់បងប្អូនជនរួមជាតិយើងលោកអ្នកមិនថាមកពីទីជិតទីឆ្ងាយបាយភូមិឃុំស្រុកត្រឡប់ទៅវិញជួយបង្រៀនដាស់តឿនក្រានរំលឹកដល់សតាប់គ្រួសារញាតិការទាំង7សណ្ដានរបស់យើងនឹងឲ្យបានដំណោះស្រាយល្អរស់ក្នុងបតិឋានគតិយុត្តនៃជីវិតរបស់យើងបានត្រឹមត្រូវអីចឹងទៅវាជាចំណែកមួយមហោសច្ចាណាស់ចំពោះព្រះអង្គច័ន្ទមនីកាលពីម្សិលមិញមានការសម្ដែងបែបផ្សេងផ្សេងគ្នាហើយផ្សាយមេត្តានោះក៏ផ្សេងផ្សេងគ្នាដែរណាបងប្អូនយើងឃើញសកម្មភាពរបស់ព្រះអង្គរួចជាស្រេចទៅហើយហើយអ្វីដែលជើងបានត្រៀមលក្ខណៈតទៅទៀតនោះយើងចាំមើលសមិទ្ធផលដែលផលដែរជាបណ្ដាបណ្ដានេះតើនឹងមានទូនាទីនឹងកតាបកិច្ចអ្វីខ្លះបន្ថែមទៀតបាទថ្ងៃស្អែកខ្ញុំបាននឹងបកស្រាយអំពីបញ្ហាអវិជ្ជមានបន្តទៀតថ្ងៃនេះខ្ញុំគ្រាន់តែសនាមពាក់ព័ន្ធទៅនឹងអារម្មណ៍របស់ខ្ញុំដែលបានឃើញរូបភាពនៅខាងក្រោយនឹងទេហើយរូបភាពព្រះអង្គឃើញពីខាងមុខទៅទៀតសោតនោះក៏វាមានបញ្ហាចាក់ស្រេះទៅទៀតអញ្ចឹងយើងសង្ឃឹមថាការនិមន្តរបស់ព្រះអង្គទោះបីទៅដល់ទីណាទីណានានាការដូចម្ដេចគឺទទួលបានទាំងអស់ចឹងក្នុងនាមយើងកូនចៅផៅសណ្ដាននៅសកលក្រោយនឹងតាមដង្ហែទៅតាមព្រះអង្គជាប់ចនិចបាទបងប្អូនជនរួមជាតិសូមសម្រាកសិនណាយើងជួបគ្នាត្រឹមប៉ុណ្ណឹងដោយសារប្រហែលថ្ងៃនេះគឺឈររហូតអង្គុយរហូតចឹងរៀងហត់បន្តិចដែរបាទបន្តិចទៀតខ្ញុំនឹងលើកមកបន្តបន្តទៀតដើម្បីទៀតសូមបងប្អូនជនរួមជាតិជួយ like follow subscribe channel ដៃខ្មែរ TV ផងបាទចឹងជួបគ្នានៅវគ្គក្រោយកម្មវិធីដៃខ្មែរ TV បានមកដល់ទីបញ្ចប់ហើយសូមគោរពអរគុណចំពោះប្រិយមិត្តដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីដៃខ្មែរសូមគោរពជូនពរបបងសួស្តីសិរីមង្គលនិងវិបុលសុខដ៏មហាប្រសើរចូលកើតមានដល់ប្រិយមិត្តទាំងអស់បានសមប្រកបតែនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ